អូអេសឌីវើកម្ពុជាឯកទេសជាបាសុភាពសុផនោះដល់មកភាពពលអ្នកឡាយលក់លេបែប 60 ជាមួយនឹងការស្លៀកថាមិនសមរម្យហើយហាក់ដូចជាបំពេញក្នុងភាពនិងតម្លៃជាស្ត្រីខ្មែរគឺអ្នកដែលបានលេងFacebook មានការរិះគន់ខ្លាំងៗនោះបាទហើយឥឡូវនេះគឺថាព្រមធ្វើកិច្ចសន្យាជាមួយនឹងអាជ្ញាធរនិងសមត្ថកិច្ចដោយទទួលកំហុសរបស់ខ្លួនហើយសុំទោសជាសាធារណៈចំពោះការស្លៀកសម្លៀកបំពាក់របស់ខ្លួនបែប60ហុះនឹងនិយាយ បាទតាមមន្ត្រីជាន់ខ្ពស់នៃសាលារាជធានីភ្នំពេញបានបញ្ជាក់ថាការធ្វើកិច្ចសន្យាជាមួយស្ត្រី60លក់ឡាយផលិតផលតាម នឹងបន្តចាត់វិធានការចំពោះអ្នកដែលលក់ផលិតផលតាមអនឡាញលើបណ្ដាញ Facebook ដ៏តិចតិចទាំងឡាយណាដែលបញ្ចេញសាច់ខ្ចីសាច់60នឹងកេរខ្មាស់ហួសហេតុដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់អតិថិជននៅក្នុងកិច្ចសន្យានោះគឺសេនៀងបាននិយាយរៀបរាប់យ៉ាងខ្លីផងដែរដែលសូមឲ្យអរលោកលោកស្រីប្រិមិត្តស្ដាប់នៅអ្វីដែលគាត់បានទទួលសារភាពកំហុសជាសាធារណៈដូចតទៅ ខ្ញុំរិះសួរដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាសង្គមហ្វេសប៊ុកនាងខ្ញុំឈ្មោះវ៉ាន់រតនាហៅថៃស្រីនាងមានមុខរបរលក់ខោតំណក់និងរ៉ូបរាត្រីសិស្សីនៅក្នុងបណ្ដាសង្គមហ្វេសប៊ុកនាងខ្ញុំសូមធ្វើការសុំទោសជាសាធារណៈដែលរយៈពេលកន្លងមកនាងខ្ញុំបានធ្វើការផុសរូបនិងវីដេអូឃ្លីបដែលមានលក្ខណៈសិស្សីជ្រុលពោះ ដែលប្រឆាំងពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរជាពិសេសធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ស្ត្រីខ្មែរនាងខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋស្ថាប័នពាក់ព័ន្ធជាពិសេសប្រមុខថ្នាក់ដឹកនាំមេត្តាអនុគ្រោះនិងលើកលែងទោសនៅរាល់កំហុសរបស់នាងខ្ញុំដែលបានធ្វើកន្លងមកនាងខ្ញុំ ពីពេលនេះតទៅគឺសូមសន្យាថានឹងឈប់ផុសរូបភាពដែលមានលក្ខណៈសិស្សីទៀតហើយក៏សូមអំពាវនាវដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook កុំយកគំរូតាមនាងខ្ញុំតាមនាងខ្ញុំសូមជម្រាបសួរដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook នាងខ្ញុំឈ្មោះវ៉ាន់រតនាហៅថៃស្រីនាងមានមុខរបរ លក់ខោតំណក់និងរ៉ូបរាត្រីសិស្សីនៅក្នុងបណ្ដាញសង្គម Facebook នាងខ្ញុំសូមធ្វើការសុំទោសជាសាធារណៈដែលរយៈពេលកន្លងមកនាងខ្ញុំបានធ្វើការផុសរូបនិងវីដេអូឃ្លីបដែលមានលក្ខណៈសិស្សីជ្រុលពោះដែលប្រឆាំងពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរជាពិសេសធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ស្ត្រីខ្មែរ នាងខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋស្ថាប័នពាក់ព័ន្ធជាពិសេសប្រមុខថ្នាក់ដឹកនាំមេត្តាអនុគ្រោះនិងលើកលែងទោសនៅរាល់កំហុសរបស់នាងខ្ញុំដែលបានធ្វើកន្លងមកនាងខ្ញុំពីពេលនេះតទៅគឺសូមសន្យាថានឹងឈប់ផុសរូបភាពដែលមានលក្ខណៈសិស្សីទៀតហើយក៏សូមអំពាវនាវដល់បងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook កុំយកគំរូតាមនាងខ្ញុំប្រិមត្តទូរទស្សនិកជនជាទីមេត្រីដោយសារតែមហាជនជាច្រើនបានសម្ដែងនូវការមិនពេញចិត្តហើយធ្វើការរិះគន់ដល់ថៃស្រីនាងកប់កប់មាត់តែម្ដងដែលរហូតដល់មានការប្រើប្រាស់នៅសារខមមិនឆ្លើយតបនិងបង្ហោះនៅក្នុងទំព័រ Facebook ជាច្រើនថាគឺជាការបំផ្លាញនិងធ្វើឲ្យប៉ះពាល់ទៅដល់គុណតម្លៃនិងកិត្តិយសវប្បធម៌ប្រពៃណីរបស់ស្ត្រីខ្មែរនិងមួយទៀតនោះគឺប៉ះពាល់ទៅដល់ទំនៀមទម្លាប់បាទដែលខ្មែរពីបរមបុរាណ
tăng bị đào riêng mò cư sở trái khmai miên phiếp rôm tùm miên phiếp riêp chom khuôn pran xóm rùm và liệp bẹt bạp xóm rùm đài mần cư miên sở trái khmai nó khăn ông xa mây ní cư xích xì hú hạt bê đài chọn bàn lụa phá lật tập hò bọc luôn đạch rồi hốt đò khói lưu khói kia rõm chanh li ô áo trở nuộp đàm bây tẹt tiên nơi chùm nắp rõm rồi bọc អ្នកទេញឬអតិថិជនរបស់ខ្លួនដូចជាទេបាទហើយឥឡូវនេះគឺសេនៀមបានសន្យាហើយថាឈប់បាទហើយទទួលស្គាល់នៅកំហុសថាពិតជាធ្វើឲ្យប៉ះពាល់នៅទំនៀមទម្លាប់ប្រពៃណីវប្បធម៌និងកិត្តិយសរបស់ស្ត្រីខ្មែរដែលសន្យាថាបើសិនជាមិនគោរពតាមកិច្ចសន្យាដោយដែលបានធ្វើនេះគឺនឹងប្រឈមមុខចំពោះមុខច្បាប់ជាធរមានផងដែរ សូមជម្រាបអរលោកស្រីប្រិមិត្តផងដែរថាប្រតិបត្តិការនឹងចំណាត់ការរបស់អាញាធរដូច្នេះក្រោយពេលដែលសម្ដេចនាយករដ្ឋមន្ត្រីបាទបានសម្ដែងនៅការមិនពេញចិត្តអ្នកបច្ចេកទេសដាក់រូបបាទលក់ផលិតផលតាម Facebook ដោយបញ្ចេញនៅកេរ្តិ៍ខ្មាសដោយសម្ដេចប្រមុខរាជរដ្ឋាភិបាលបានបញ្ជាទៅឲ្យក្រសួងប្រេសនីនិងទូរគមនាគមន៍ឲ្យបិទគណនី Facebook លក់ផលិតផលដែលបញ្ចេញគេខ្មាស់ទាំងនេះចំណែកឯអ្នកដែលបានលក់ផលិតផលសំរុំមិនបញ្ចេញខោចលើខោចក្រោមនិងមិនបញ្ចេញគេខ្មាស់អីនោះគឺមិនត្រូវបានបិទនោះទេហើយសម្ដេចបានបញ្ជាក់ថាការឡាយរបៀបនេះធ្វើឲ្យបំពេញទៅលើផ្លូវភេទស្ត្រីក្នុងសង្គមបច្ចុប្បន្នដែលនាំឲ្យកើតមាននូវករណីចាប់រំលោភទៀតផងបាទ